មានអ្នកបានក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយអាឡែស៊ីខ្ញុំជួយជិត Imbus បាទអរលោកស្រីអ្នកនាងកញ្ញាព័ត៌មានបន្ទាប់ជំវិញរឿងសាច់ឯងបន្តិចបាទសាច់ឯងនឹងគឺមានន័យថាអ្នកសារព័ត៌មានបាទបាទគេហៅថាចាងវាងសារព័ត៌មាន CKV បាទ TV ត្រូវក្រសួងហៅចូលដុសអែលរឿងឡាយព័ត៌មានលេឡើព័ត៌មានមិនយ៉ាងណាទេរឿងហេតុអីបានទៅលេឡើគាត់ផ្សាយជួងកាគាត់ផ្សាយគាត់អត់មានវិជ្ជាជីវៈគាត់រៀនជួងកាគាត់រៀនទៅគាត់ផ្លិចអីយ៉ាងទៅផ្សាយអត់មានមូលដ្ឋានផ្សាយព័ត៌មានបំភ្លឺឬក៏ផ្សាយព័ត៌មានមុននឹងផ្សាយនឹងអត់ក្តាប់មូលដ្ឋានឲ្យបានត្រឹមត្រូវធ្វើឲ្យផ្សាយរញ៉េរញ៉ៃទៅជាលេលើតែម្ដងបាទឥឡូវព័ត៌មានលម្អិតសូមឲ្យលោកកតោរីកាជូនប្រិយមិត្តយើងបាទអូលោកស្រីប្រិយមិត្តបាទអ្វីដែល TNM និយាយមិនមែនថារិះគន់ជាន់ផលិតទេលោកស្រីសូមជ្រាបជាមុនរិះគន់ការពិតដើម្បីស្ថាបនាកុំឲ្យមានអ្នកសារព័ត៌មានរបៀបនេះបន្តនៅក្នុងការងារអាជីពអ្នកសារព័ត៌មានដែលធ្វើឲ្យប៉ះពាល់ទៅដល់គុណតម្លៃនៃសារព័ត៌មានដតីហើយបរិមម្នាក់នោះគាត់អះអាងថាគាត់ជាចៅវាងសារព័ត៌មាន CKV TV គាត់មានឈ្មោះថាច័ន្ទរិទ្ធីហើយដែលបានចុះទៅសម្ភាសនឹងជាមួយនឹងអ្នកដឹកជ្រូកបាទឡានដឹកជ្រូកហើយដេញតាមឡានកាក់ឡានដឹកជ្រូកគេខាត់ទុកពីព្រោះគាត់យល់ថារថយន្តធំប្រភេទនោះមានស្លាកលេខដល់ទៅ2ផ្សេងគ្នាដែលខាងមុខនោះមានលេខផ្សេងហើយខាងក្រោយកន្ទុយនោះគឺមានលេខផ្សេងបាទតើតើបញ្ហានេះដែរគឺខ្ញុំនឹងជម្រាបជូនថាក្រសួងសាធារណការដឹកជ្រូកក៏បានបកស្រាយផងដែរបាទហើយអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នឹងគឺមានប្រតិកម្មខ្លាំងណាស់បាទចំពោះកាយវិការនិងការអធិប្បាយរបស់អ្នកព័ត៌មានអនឡាញរូបនេះជាពិសេសគឺក្រុមអ្នកសារព័ត៌មានអាជីពទាំងឡាយបានសម្ដែងនូវការរិះគន់កប់កប់មាត់ចំពោះអ្នកសារព័ត៌មានដែលឡាយព័ត៌មានបែបលេលើមួយនេះហើយដែលចេញនូវចរិតពាក្យសម្ដីមិនសមរម្យកាយវិការមិនសមរម្យនឹងការប្រតិបត្តិមិនទៅតាមវិជ្ជាជីវៈរបស់ខ្លួនដោយខាត់កាងរថយន្តពាំងរថយន្តដឹកជ្រូកមួយគ្រឿងនោះហើយមិនទាំងដឹងថាខ្លួនត្រឹមតែជាទូនាទីអ្នកសារព័ត៌មានដែលផ្សាយព័ត៌មានថតព័ត៌មានជូនប្រជាជនតែប៉ុណ្ណោះមិនមែនជាសមត្ថកិច្ចជំនាញហើយអ្វីដែលហួសហេតុបំផុតនោះគឺមិនបានយល់ដឹងទាល់តែសោះអំពីច្បាប់ទម្លាប់ដែលជាពិសេសគឺច្បាប់អនុក្រឹត្យស្ដីពីការចុះបញ្ជីផ្ដល់ប័ណ្ណសម្គាល់យានជំនិះនិងបំពាក់ស្លាកលេខសម្គាល់យានជំនិះដែលបានចោទធ្ងន់ធ្ងរនឹងប្រើសម្ដីមិនសមរម្យទៅលើអ្នកបើកបរក៏ដូចជាជេរប្រមាថទៅដល់មន្ត្រីសាធារណការដឹកជញ្ជូនទៀតផងបាទហើយក្រសួងព័ត៌មានកាលពីព្រឹកមិញនេះបានអញ្ជើញបុរសរូបនេះទៅដុសក្អែលតែម្ដងពីបតផ្សាយព័ត៌មានបែបលេលើនេះហើយបានព្រមមានថានឹងដកអញ្ញាបានទាំងស្រុងប្រសិនបើមានសកម្មភាពឡាយព័ត៌មានតែប្រជាអំពីវិជ្ជាជីវៈសំបីតែកន្លះដងគំថាឡើយម្ដងទៀតបាទបាទហើយដើម្បីជៀបច្បាប់លោកលោកស្រីខ្ញុំសូមឲ្យទេសនាទាំងស្រុងនៅឃ្លីបខ្លីមួយដែលគាត់បាននិយាយដោយការប្រើនៅភាសាមិនគប់បីនឹងកាយវិការមិនគប់បីទាំងនោះចំពោះអ្នកបើកបររថយន្តដឹកជ្រូកនោះទៀតផងបាទសូមជួយបាទលោកប្អូនបើក៏ផ្លាក់លេខអាក្រួយអាមុខដូចគ្នាខុសគ្នាអញ្ចឹងហ៎ចាប់ឆាយផ្លាក់លេខមើលតោះសាទៅមើលអាក្រួយទៅឥឡូវឲ្យទៅចាប់ទៅមើលអាក្រួយមកនេះមកនេះឲ្យចាប់វិញសិនផ្លាក់លេខចាប់ឆាយយើងផ្លាក់លេខអើលោកប្អូនអាផ្លាក់លេខក្រួយខ្ញុំពេញអានេះអានអាមុខកំពុងចាមអញ្ចឹងផ្លាក់លេខមិនក៏ចាប់អាបិមុខផ្សេងអាក្រួយផ្សេងអញ្ចឹងលោកប្អូនឡាននឹងមានមិនអាកតុយផ្សេងមែនមិនក៏អាមុខផ្សេងក្រួយផ្សេងហ៎អានឹងអាទឿមែនអាទឿមិនអីហើយឈរពីមុខឡានខាត់ឡានទុកបាទហត់ហើយឈប់ពីមុខឡានឲ្យមន្ត្រីជំនាញគេបាទមន្ត្រីជំនាញដឹងហើយប៉ះលេខភ្នំពេញខុសអានេះខុសគ្នាភ្នំពេញ 4A 1357 បាទបាទ
មើហៅមន្ត្រីអើឥឡូវឈប់កុំតាន់ឲ្យតកងឡាននឹងតាណាបងប្អូនបាទអាក្រួយផ្លាក់លេខភ្នំពេញអាមុខមកដាក់ផ្លាក់លេខកំពង់ចាមឡាន1ឯងប៉ុន្តែផ្លាក់លេខ12បាទមើលឡានតែមួយលោកប្អូនអើឯងទៅចាប់ផត់ខនឡាននឹងទុកសិនអាទឿអាប្រាប់ឲ្យឡានទៅនឹងសិនប្រាប់ឡានកុំទាន់អាតាណាបាទនៅនឹងសិនហើយលោកប្អូនសុំរយៈពេលបន្តិចណាសុំការរំខានលោកប្អូនតិចសិនកុំទាន់មិនតដំណើរទៅទៀតអេបងជួយអត់បានទេបងជួយជ្រុកគេមកឡានងប់គ្រប់ដែរអេងប់ងប់ឯងប៉ុន្តែសំខាន់ផ្លាក់លេខលោកប្អូនអាមុខកំពុងចាំអាក្រោយកំពុងចាំចង់និយាយថាការបើផ្លាក់លេខឡានគេរត់មកមិនបន្តិចគេមិនតឹងចាប់ឯងផងហើយមកចាប់មិនឥឡូវប្អូនឯងមកដល់កន្លែងត្រូវសមត្ថកិច្ចកំពុងតែមានវិធានការវាមិនដាអាឡានមួយដាក់ផ្លាក់លេខអាក្រោយផ្សេងអាមុខផ្សេងឯងឥឡូវទោះបីឲ្យជ្រូកនឹងងាប់ក៏ដោយបាទឥឡូវវាមានងាប់ខ្លះឲ្យជ្រូកនឹងដូច្នេះសូមឲ្យមន្ត្រីបាទឥឡូវសមត្ថកិច្ចជំនាញអត់ទាន់ទៅណាឯងមកអើចាប់ទៅណាទៅយកឡានទៅពេងឥឡូវនឹងអាថានេះបាទឈប់លៀមឈប់នៅហ្នឹងឲ្យសៀមឥឡូវឈប់សិនឥឡូវនេះក្រុមហ៊ុនអលម៉ាអាអលម៉ៃបាទផ្លាក់លេខពីមុខកំពង់ចាមឈប់សិនលោកឯងឈប់ទៅហេបតាឲ្យឈប់ឲ្យសៀមឈប់វិញអានាបើលើក្រសួងសាធារណការឥឡូវដឹកពីខេត្តពីណាមកនេះអត់មានផ្លេចមើលទេឡានតែមួយដាក់ផ្លាក់លេខ2កំពង់ចាមកំពង់ចាមអាឡានពីក្រោយដាក់7លេខភ្នំពេញលោកប្អូនឯងអត់តណ្ណាឈប់សិនឲ្យមន្ត្រីជំនាញគេមកការលោកធ្វើឲ្យមានលេខ2មែនលេខអូនឯងដល់12មែនឥឡូវសួរថាលេខ2មែនតាឡានមួយឲ្យមានលេខ2មែនឥឡូវខ្ញុំសួរថាឡានហ្នឹងអាក្រុមហ៊ុន LMA នេះបាទក្រុមហ៊ុន LMA នេះធ្វើផ្លាក់លេខ2មែនឲ្យឡានអាមុខដាក់ផ្សេងអាក្រោយដាក់ផ្សេងបាទឥឡូវតំណាងក្រុមហ៊ុនសូមបើសិនជាលោកមើលឃើញព័ត៌មានបាទ CKV ចក្រវាលយើងខ្ញុំមកឲ្យឥឡូវចាំសិនឥឡូវលោកឯងទៅចាប់ហត់វាជាប់បាទអាឥឡូវឈប់សិនអាណាគេឲ្យដាក់ការលេងបាទហាបាទតែលំអផ្សេងលំអអាណាមានលំអពីណាមកហាលំអផ្សេងហាលំអមកបែអងហាស្គប់ឯឡានមកបែអងឥឡូវខ្ញុំសួរលោកឯងលំអគេកដោលំអឲ្យគេមិនដែរដាក់ក្បាលអញ្ចឹងទេសាមានេះឥឡូវឈប់ហ្នឹងឥឡូវខ្ញុំឡានមកដាក់មុខវាឥឡូវណែឥឡូវគ្នាយើងអត្ថាធិប្បាយចំណុចតិចបាទទឿកាន់មួយអាយកាន់ឲ្យបុកងាប់ចោលអាយមកដល់អានោះសិនអាទឿកាន់អានេះអានេះបាទអត់តើមានអីទៅទេអត់តើមានអីទៅទេឲ្យឈប់ហ่าបាទតើមានអីទៅទេបាទឡាននេះបាទគឺផ្លាក់លេខមុខផ្សេងខាងក្រោយផ្សេងបាទខាងមុខផ្លាក់លេខភ្នំពេញ3A5818ដល់ខាងក្រោយផ្លាក់លេខភ្នំពេញហ្នឹងទៅបាទផ្សេងនេះមានអីទៅទេបាទវាជាប់អាកង់ឡានបាទឈប់សិនហ่ะឲ្យឈប់សិនហ่ะមកឲ្យមន្ត្រីជំនាញមើលសាធារណការមើលលោកមើលមើលបាទឡាននេះវាបាក់ទៅហើយឥឡូវមន្ត្រីជំនាញសាធារណការបាទជ្រក់កោះធំឡើងតាមវាទៅតាមវាមកអត់ទៅបាទតកង់ឡានកំពុងតែដែរអាទឿអាចោះតាមអាមន្ត្រីសាធារណការមើលលោកបំភ្លឺបាទប្រសិនបើក្លោកឃើញអំពីព័ត៌មានអំពីការឡាយរបស់ខ្ញុំហើយសូមលោកមកមើលបាទលោកមកមើលចាក់ស្ដែងឥឡូវខ្ញុំក្រុមការងារខ្ញុំបើកឡានដែរបាទឡាននេះគឺប្រជាយើងបើករត់កិច្ចបាទរត់កិច្ចពីខាងសារព័ត៌មានយើងបាទកំពុងតែបើកកិច្ចបងប្អូនប្រិមិត្តបាទឡានដឹកជញ្ជូន LMA បាទដល់នេះ450ឲ្យវាផលិតសិនបាទហើយត្រូវយកទៅអត់អី
អាខ្ញុំអ្នកសារព័ត៌មានមកខ្ញុំអ្នកសារព័ត៌មានមានសិទ្ធិមានសិទ្ធិដាក់ផ្សាយបាឡានបងខុសច្បាប់ត្រូវច្បាប់បងត្រូវតែដោះស្រាយជាមួយអាជ្ញាធរសិនបាទព្រោះដោយសារតែឡានបងផ្លាក់លេខបាននេះកំពង់ចាម 3A កំពង់ចាម 3A 5818បងអូនប្រិមတ်បាទឡាននេះគឺដឹកជ្រូកបាទដឹកជ្រូកពីថៃបាទឥឡូវមកដល់មូលដ្ឋាននេះបាទកងរិះអាវុធហັດកោះធំបាទតើតើឡានហ្នឹងក្បាលផ្សេងកតុយផ្សេងយ៉ាងម៉េចដែរបាទបាទបងប្អូនជួយឲ្យភ្នាក់ទាំងអស់គ្នាបាទឥឡូវបាទអរលោកលោកស្រីអ្នកនាងកញ្ញាបានជ្រាបហើយអ្នកសារព័ត៌មានមួយចំនួនធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអ្នកសារព័ត៌មានដែលថ្លៃថ្នូរមានវិជ្ជាជីវៈអ្នកខ្លះគេខមមិនមកថាអ្នកសារព័ត៌មានអាងអំណាចអីហើយបើយោងទៅប្រសាសន៍របស់អៃដាំរដ្ឋមន្ត្រីគាត់បានជម្រាបជូនដល់បងប្អូនទាំងអស់ថាបើយើងធ្វើព័ត៌មានយើងយល់ច្បាប់ពីអ្នកសារព័ត៌មានឲ្យច្បាស់លាស់យើងមិនមែនជាមន្ត្រីយើងមិនមែនជាមន្ត្រីតុលាការអាកាត់នោះទេយើងត្រឹមតែជូនដំណឹងយើងមិនមានសិទ្ធិហាមឃាត់ឡានដឹកជ្រូកឬក៏ឡានខុសច្បាប់ឬក៏ឡាននឹងខុសផ្លាកលេខអីអីទុកឲ្យមន្ត្រីអនុវត្តធ្វើការរាយការជូនគាត់ទៅចុះយើងមិនមានសិទ្ធិឯណាកាក់ឡាននោះទេមានចាំពីការពីកន្លងទៅបងប្អូនយើងយកឡានទៅកាក់ឡានដឹកឈើនៅភូមិភាគឥសានត្រូវបានសម្ដេចត្រូវបានថ្នាក់ដឹកនាំត្រូវបានគេហៅថារដ្ឋាភិបាលឈឺក្បាលនឹងពួកគាត់បាទដោយសារគាត់ធ្វើអញ្ចឹងវាខុសនឹងច្បាប់របស់អ្នកសារព័ត៌មានបាទមិនអាចទេយើងមានសិទ្ធិត្រឹមតែថតគាត់ទៅក៏ទៅចុះមិនអាចមានសិទ្ធិថតកណ្ដាលផ្លូវហាមឲ្យគេឈប់ដូចអ្នកសារព័ត៌មាននេះទេបាទមិនអញ្ចឹងលោកតុងបាទបាទមួយទៀតដែរលោកលោកស្រីនៅចាំហើយជាពិសេសគឺបងប្អូនអ្នកសារព័ត៌មានយើងសម្ដេចនាយកក្នុងជំនួបការពីកន្លងទៅជាមួយនឹងមិត្តអ្នកសារព័ត៌មាននៅឯសាលសន្និសីទកោះពេជ្រនោះគឺសម្ដេចសូមឲ្យចងចាំនៅបាទនៅគេហៅថាអាគុំអាគុំគេហៅដូចជាពាក្យស្លោកមួយហើយនឹងបល័យដែលត្រូវទន្ទិញឲ្យរត់មាត់និងចាំឲ្យរត់មាត់និងប្រតិបត្តិបានល្អដើម្បីសុខភាពខ្លួនឯងនោះគឺសូមគុំបំពេញអ្នកដតីសូមគុំបំភ្លៃការពិតបាទនេះហើយដែលជាការបំពេញដែលដោយសារការប្រើនៅអតចរិតកាយវិការមិនសមរម្យរបស់អ្នកសារព័ត៌មាននិងពាក្យសម្ដីបែបអាមឹងហែងអីនេះគឺថាយើងគួរតែជៀសវាងឲ្យបានសម្រាប់ពេលដែលយើងប្រតិបត្តិការការងារទី2ទៀតចំណេះចេះដឹងការយល់ដឹងអំពីច្បាប់ទម្លាប់អលលុស្រីអ្នកសារព័ត៌មានគួរតែដឹងជាពីចំណុចនេះបើយើងមិនដឹងមិនច្បាស់ទេសូមគុំផ្សាយសូមគុំឡាយលះពេកប្រមាថកាត់ទៀនមន្ត្រីសាធារណៈមន្ត្រីរាជការឬក៏ស្ថាប័នពាក់ព័ន្ធផ្សេងៗដែលនេះគឺជាចំណុចមួយមិនត្រឹមត្រូវរបស់អ្នកសារព័ត៌មានអ្វីដែលហួសចិត្តបំផុតនោះគឺគាត់គិតថារថយន្តសណ្ដោងដែលមានស្លាកលេខខាងមុខហើយនៅខាងក្រោយខុសគ្នានោះគឺជារថយន្តខុសច្បាប់តែម្ដងបាទដែលគាត់មិនបានដឹងអំពីច្បាប់ទម្លាប់តតែសោះហើយជាទូទៅលេខឡានមុខនិងលេខសណ្ដោងរមាក់វាមិនដូចគ្នាទេបាទនេះសម្រាប់រថយន្តប្រភេទរថយន្តធំសណ្ដោងរមាក់ក្បាលរថយន្តសណ្ដោងអាចសណ្ដោងរមាក់ឬក៏សមីរមាក់បានយើងជំនឿពីប្រភេទនេះត្រូវមានស្លាកលេខសម្គាល់ផ្សេងគ្នាដូចធម្មតានឹងឯងបាទដូច្នេះរថយន្តធន់ធ្ងន់នឹងក្បាលរថយន្តសណ្ដោងវាមានលេខកូដយានជំនឿនឹង3ហើយរមាក់ឬក៏សមីរមាក់នោះមានលេខកូដយានជំនឿនឹង4បាទអញ្ចឹងយើងអនុក្រឹត្យស្ដីអំពីការចុះបញ្ជីផ្ដល់ប័ណ្ណសម្គាល់យានជំនិះនិងពាក់ស្លាកលេខសម្គាល់យានជំនិះនោះគេបានបញ្ជាក់ច្បាស់ណាស់បាទដែល TNM ក៏មានដែរនៅក្នុងនេះឯងអូលូលូស្រីអនុក្រឹត្យនេះបាទនៅអនុក្រឹត្យនោះឯងប៉ុន្តែយើងមិនអាចអានសេចក្តីអស់ទេវាច្រើនពេកអញ្ចឹងគេមានអនុក្រឹត្យបាទលេខ73អនុក្របកបាទអនុក្រឹត្យនេះបញ្ជាក់ច្បាស់ណាស់គឺស្ដីអំពីការចុះបញ្ជីបានសម្គាល់យានជំនិះបំពាក់ស្លាកលេខសម្គាល់យានជំនិះដូចជាជារឿងធម្មតាទេណាលេខស្លាកលេខខាងមុខហើយនឹងស្លាកលេខរមាក់នោះឬក៏សមីរមាក់នោះវាខុសគ្នាមែនហើយបាទ
ហើយគាត់មិនស្ទើភ្លើងមិនដឹងបាទឬក៏របៀបថាអ្នកកសែតកបាញ់អាយហ្នឹងនិយាយទៅយើងរារិះគន់តិចចុះបាទបាទកុំឲ្យមានអញ្ចឹងទៀតកសែតស្ដាយដីអ្នកស្ដាយដីអីហ្នឹងក៏ច្រើនដែរកុំឲ្យធ្វើប្រេះតែផ្ដាស់ធ្វើឲ្យប៉ះពាល់ទៅដល់តម្លៃនៃសហព័ន្ធមានតន្ត្រីដែលគេខិតខំបំពេញការងារបានយ៉ាងល្អរួមចំណែកក្នុងការលើកកម្ពស់វិស័យព័ត៌មាននៅក្នុងប្រទេសគឺគេហត់ណាស់បាទគេហត់ណាស់គេបំពេញការងារបាទដូចយើងថាមនុស្សខ្លួនយើងធានអឹមព័ត៌មានពិតគ្រប់ទីកន្លែងសូម្បីតែឈឺនេះសូម្បីតែឈឺក្អកឈឺកយ៉ាងម៉េចក៏ដោយក៏នៅតែបំរើអស់លោកស្រីសូម្បីតែប្រិយមិត្តទាំងក្អកទៀតសូម្បីតែប្រិយមិត្តយើងដែលកំពុងតែតាមដានដែលឃើញគាត់ផ្សាយដែលយើងចាក់អំបញ្ញមិញទៀតគាត់ថាអ្នកសារព័ត៌មានអីអត់ចេះច្បាប់អញ្ចឹងណាលោកង៉ែតយឿននេះបាទគាត់ comment នៅក្នុងហ្នឹងបាទលោកសាស្ត្រសម្បត្តិក៏ comment ដែរថាគួរតែអ្នកសាព័ន្ធមាននឹងមានសិលធម៌ប្រើសម្ដីកិរិយាថ្លៃថ្នូរបាទតែតែត្រូវបើយើងធ្វើអ្នកសាព័ន្ធមានដែលចងងចងាងច្រឡំខាងចរិតពាលាណាសម្ដីបាត់ផ្សាហ្នឹងបាទគុំធ្វើអ្នកសាព័ន្ធមានវាធ្វើប៉ះពាល់ទៅដល់អ្នកសាព័ន្ធមានទៅទីខ្ញុំនិយាយហើយនិយាយទៀតថាអ្នកសាព័ន្ធមានគេមានវិជ្ជាជីវៈគេខំបំពេញការងារវិជ្ជាជីវៈល្អណាស់ហើយហត់ណាស់អស់លោកស្រីហត់ណាស់បាទឃើញថាមួយចំនួនទៀតប្រិយមិត្តបាទខ្ញុំមិនបញ្ចេញឈ្មោះទេឡាយអាឡេអាឡូអាឡាពេញតនឹងស្អីស្អីហ្នឹងអ្នកមើលគ្រាន់ឡាយភឹកខេភ្លាមអូគ្រប់តរណាស់បាទឲ្យតែរឿងឈួតឈួតនឹងបកកែណាគ្រប់តរມັນបន្ទោសទេប្រការចាប់អារម្មណ៍របស់គាត់ប៉ុន្តែវាប៉ះពាល់អ្នកដែលឡាយហ្នឹងគឺជាអ្នកសារព័ត៌មានដែរក្រសួងចេញឲ្យអាជ្ញាប័ណ្ណអញ្ចឹងក្រសួងត្រូវសុំមេត្តាក្រសួងពិនិត្យវិច័យឬក៏នាយកដ្ឋានណាដែលពិនិត្យរឿងអ្នកសារព័ត៌មានដែលផ្សាយខុសវិជ្ជាជីវៈខុសគតិយុត្តណាមួយធ្វើឲ្យប៉ះពាល់អ្នកសារព័ត៌មានដទៃទៀតដែលគេស្លូតត្រង់នោះបាទអញ្ចឹងកុំធ្វើព័ត៌មានឲ្យខូចអ្នកដទៃណាមិនចឹងលោកកដងបាទអរលោកស្រីតកតំបញ្ហានេះគឺក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់រួចហើយថាការផ្សាយព័ត៌មានរបស់អ្នកសារព័ត៌មានរបៀបនេះគឺមិនត្រឹមត្រូវទេហើយស្លាកលេខរបស់គេនៅខាងមុខស្លាកលេខផ្សេងហើយនៅខាងក្រោយសណ្ដងរមាក់ឬក៏ស៊ីមីរមាក់នោះគឺពិតជាត្រឹមត្រូវមិនមានខុសច្បាប់ទម្លាប់អ្វីនោះទេគឺយើងអនុក្រឹត្យស្ដីអំពីការផ្ដល់នៅផ្ដល់បានសម្គាល់ជាជំនាញនិងពាក់ស្លាកលេខសម្គាល់យានជំនិះបាទហើយនៅក្នុងនោះដែរក្រសួងព័ត៌មានការពិភាក្សាមិញបានអញ្ជើញអ្នកកាសែតដែលមានឈ្មោះថាចន្ទរិទ្ធីចាងវ៉ាង CKV ចក្រវាលនោះទៅដុសក្អែលទីផងសូមស្ដាប់នៅអ្វីដែលលើកឡើងពីមន្ត្រីជាន់ខ្ពស់របស់ក្រសួងនៅចំពោះមុខលោកចាងវ៉ាងនេះដូចតទៅផ្សាយតែប្រាប់ពីប្រដំមកច្រើនថាយើងវាអើអត់ខូនតម្លៃនៃអ្នកសារព័ត៌មានអង្គការត្រីណាហើយខ្ញុំប្រជុំរដ្ឋត្រីម្សិលមិញព្រឹកឲ្យហៅណែនាំលើកទី2ហើយបើយើងមិនស្ដាប់ទេប្រឈមខអាជ្ញាប័ណ្ណប្រឈមនឹងបោអាជ្ញាប័ណ្ណគឺបិទជាស្ថានភាពហើយតែបិទទៅយើងអស់អាជីពនឹងហើយដូច្នេះមកថ្ងៃនេះលើកទី2ក្នុងនាមថាយើងត្រូវមានកិច្ចសន្យាត្រឹមត្រូវខមមិនមកផ្លាស់វិបាកកសែតនឹងមានកសែតប៉ះពាល់អ្នកកសែតគឺនេះគេបោះវិញមិនមែនទេអីរនត្រីផ្នែកដឹកនាំអភិជនខ្ញុំសិតតានិយាយទៅដល់អមស្លងអស់ហើយហើយយើងទៅឡាយដល់ក្នុងផ្ទះទីក៏មានហើយនិយាយតែម្នាក់ឯងណាបជាឥឡូវនឹងមានអង្គភាពមួយទៀតបជាទៅឡាយបជាឲ្យអាញាធរនឹងអបិតមកឲ្យបិតខ្ញុំបជាឲ្យបិតក្នុងឡាយហើយលីបទាំងអស់ខ្ញុំប្រមូលទុកអស់ជូននឹងផ្នែកដឹកនាំមកហើយយើងធ្វើព័ត៌មានយើងថតទៅយើងមានសិទ្ធិទៅថតទៀតថតហើយយើងយកមកផ្សាយទៅថាឥឡូវយើងទទួលតាមការគឺមានអាជ្ញាធរវិញនិយាយយ៉ាងម៉េចម៉េចយើងបោតសម្ដីយកមកដាក់តែយើងនិយាយតែខ្លួនឯងហើយមើលទៅច្រឡាចលមកបើមានសន្តិភាពហើយយើងផ្សាយច្រឡាចលគុំ Covid 19មកក៏ទៅហើយគេដឹងមកច្រើនខ្ញុំសំទុកនេះអីរដ្ឋមន្ត្រីថ្នាក់ដឹកនាំឲ្យខ្ញុំមកជួបលើកទី2បាទហើយឥឡូវនេះមានអកិច្ចសន្យាទេលីលាអខរខ្ញុំបាទបើអញ្ចឹងទេហើយវិញផ្សាយទៀតគឺអាញាបាននឹងដល់ព្រោះអ្នកកសែតទីដឹកនិយាយមិនដល់ហើយក្នុងនាមស្រួងគេថាយើងមកអត់មើលកូនទេមើលដល់ហើយលេឡូផ្លាំងអរលោកលោកស្រីនាងកញ្ញាជាទីគោរពរាប់អានបាទស្ដាប់បានស្ដាប់ដែល
ไอ้ดอมย้ำหน่อยบ่าบานปรเมียนหรือก็หาหมอดอกไอ้ไอ้แก่บ่ามันแก่เต้นึ่งดอกอัญญาบันหรือก็ดอกพยักษ์สิทธิ์มวยกับเอ้ยถือจีเนี่ยซาพอมีเท็ดช่วงความตรอบกับเอ้ยปะปอติดเมียนเนี่ยใส่ใส่เท็ดเท็ดบ่าบ่ามีเนี่ยใส่ใส่เท็ดบ่าจังสมเอ้ยลูกย้ำหน่อยเมตตาถืออย่างไม่ตามดานหรือก็លោកយ៉ែមណ້ອຍអាចសហការមួយធានអំក៏បានមិនចឹងហ៎បាទបាទធ្វើបົດសម្ភាសមើលថ្ងៃណាមួយសូមអញ្ជើញអៃដំក្នុងនាមជាមន្ត្រីរាជការនៅក្រសួងព័ត៌មានហ្នឹងបាទសូមសម្ភាសរបៀបវិរៈដើម្បីជំនាញជួយអ្នកបាទជំនាញជួយអ្នកសារព័ត៌មានទាំងអស់បើអៃដំមានពេលបាទសូមអរគុណច្រើន